ដើរចូលដើរចូលកែងមកមួយដេញចូលពីសង្ហៈអូបាយបាត់ហើយអូយបាយបាត់ហើយ Extreme Power Boom ទឹកពិសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី1 បាទអរគុណទៅដល់ខ្មែរបវរជានៃជីមកគោរពដែលបានឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងបងប្អូនណាទទួលបានជាជំនះនិងក្លាយជាម្ចាស់ពានមាស Extreme Power Boom អមដោយទឹកប្រាក់4លានរៀលហើយអ្នកញ៉ារៀងមេថាស្ថាបនិកគឺគាត់ឧបត្ថម្ភបន្ថែម2លានរៀលទៀតឥឡូវនេះការប្រកួតគឺបានចាប់ផ្ដើមហើយបាទម្ដាយពីរដៃបើកលុយរបស់សង្ហាតើអាចទៅរួចអត់ឥឡូវនេះសរុបកីឡាករបង្គោលខៀវអាចចាត់ទុកមួយសិនកូនសិស្សរបស់លោកគ្រូឆ្នើមបាទលោកគ្រូឆ្នើមអាយ៉ាគាត់ជើងក្រោមមួយសិនរបស់ធីមសរុំសង្ហៈគ្រូតូចមកតាំងចិត្តធំចិត្តប្រប៉ុននៅជាកញ្ចក់កដាប់ដៃរបស់ធីមសរុំធីមសរុំនេះគឺជាអតីតសិស្សគុណរបស់ម៉ានីប៉ាក់គីអាវអាយយចូលទៅចូលមកជាយាមចាក់ជង្គង់ពីគ្នាទៅវិញទៅមកដូចគ្នាបាទសូមបញ្ជាក់ថាការប្រកួតមកយកពានមាស Extreme Power Boom គឺធ្វើឡើង5ទឹកលក្ខណៈកងចេញរៀមបាទគឺខ្ញុំដើរចូលសង្ហៈគាត់ជិះក្រោមមួយសិនឌីមសរុំញាក់ទៅញាក់មកចលោទៅចលោមកអូយឌីមសរុំបីស្អាតណាស់កណ្ដាប់ដៃរបស់សង្ហៈដើរចូលវិញញាក់ទៅញាក់មកចលោទៅចលោមកទាត់មកជើងដើរចូលដើរចូលទាត់ជើងរបស់ឌីមសរុំអាយយចូលកណ្ដាប់ដៃរបស់ឌីមសរុំសង្ហៈចូលទៅចូលមកដូចគ្នាខោទៅខោមកដូចគ្នាអូយហូមួយ វ៉ាវមិនធម្មតាទេបោកដួលអាមិនធម្មតាទេរឹងណាស់រឹងណាស់គូនេះអាចចលោបន្តទៀតបាទដើរចូលដើរចូលក្តាប់ដៃអូយឌីមទៅរំកាតិចមែនទេចលោញាក់ទៅញាក់មកទៅវិញទៅមកដូចគ្នាអាកីឡាករទាំងពីរគឺជាកីឡាករដែលខ្ញុំស្រឡាញ់ដូចគ្នាអញ្ចឹងអ្នកណាឈ្នះក៏បានដែរអាយ៉ាបាត់ដៃបន្ថែមទៀតដួលកន្លែងនេះមួយដើរចូលប្រកដាប់ដៃគ្នាទៅវិញទៅមកដូចគ្នាសង្ហាដើរចូលសង្ហាដើរចូលទីត្រឹមទីទៅទុកលុកកដាប់ដៃកន្លែងនេះកញ្ចក់លឿនណាស់ជាយាមអោបជាប់តែនអោបជាប់តែនមិនធម្មតាទេបាទគូនេះតក្រើកតក្រើកមែនតែនតក្រើកតាំងពីមុនការប្រកួតដែរចូលទៅចូលមកក្តាប់ដៃដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នា Extreme អាសង្វៀន Extreme គឺជាសង្វៀនដែលចូលមកទៅគេថាអត់មានលាក់ក្បាច់គុណទេអាព្យាយាមទៅគង់គ្រាជាប់គ្រាជាប់អោបជាប់លោកគ្រូអញ្ញាការាលោកគ្រូជីនរាបាទកំពុងតែយាយកីឡាករទាំងពីរហើយអាដើរចូលដល់លីមសរុបដើរចូលការតាំងឃុំអាដើរចូលដើរចូលកន្លែងនេះក្តាប់ដៃសង្ហៈអាយ៉ាគ្រូជួយមកកាន់ចង្គង់ពីក្រោយចង្គង់ចង្គង់ទៅចង្គង់មកអាលោកគ្រូជីនរាដែលជាអញ្ញាការាបាទគឺនិយាយហើយអូខេដើរចូលបន្តទៀតណែណែទៅវិញទៅមកខោទៅខោមកហើយចាប់អោបជាប់ចាប់អោបជាប់បាទគូនេះមិនធម្មតាទេពេលវេលាចប់ទឹកទី1 Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី2 អ្នកស្ដាំទល់ដេញចូលកាប់ចានឆ្វេងមួយជាអ្នកទទួលមកមួយនៅតែដេញចូលដេញចូលដដែលដេញចូលដដែលពីសង្ហៈទាត់កាត់មកមួយឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំលឿនមែនទេជង្គង់ទៅវិញទៅមកថែមមកមួយទៀតអូយកិច្ចផុតអូហយបាត់ញាក់សាច់ទៅត្រឿនមកគូនេះនៅតែញាក់ដល់ចូលទៅរៃស្ដាំកាប់ចានស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមកមួយទៀតចូលក្តាប់ដៃឆ្វេងស្ដាំនេះខ្ញុំទៅរៃឆ្វេងទៅទៀតដល់1 2 1 2អូហយលឿនមែនទេអត្ថាធិប្បាយស្ទើរតែមិនទាន់បាទពេលវេលាច្រើនទេ5ទឹកបងប្អូនបាទនៅតែដើរចូលពីសង្ហៈកាប់ចានស្ដាំទៅទៀតហើយបោះជង្គង់កាច់មកដួលមកពីនេះក្រុមនៅតែញាក់ដើរចូលដើរចូលទៀតទៅរៃឆ្វេងទៅវិញទៀតហើយយីយកាច់មកដួលអូយបាទពេលវេលាវាសល់ច្រើនណាស់បាទ2នាទីទៀតដើរចូលໄວកែងកែងសោមកវិញដូចគ្នានៅតែដើរចូលទាត់យកក្រោមវាធំទឹកវាធំទឹកទៀតពីសង្ហៈបោះជង្គង់វាធំទឹកលោកអញ្ញាកដាញេចេញនៅតែដើរចូលពីសង្ហៈសង្ហៈវាធំទឹកសង្ហៈវាធំទឹកទៅទៀតសង្ហៈបន្ថែមទៀតបោះជង្គង់ពីសង្ហៈបោះជង្គង់ពីសង្ហៈ ជង្គង់ជង្គង់ពីសង្ហៈជង្គង់សមកវិញពីសរំជាយាមទាញមកកន្លែងនេះទាញមកទៀតទាញមកទៀតអត់ធ្វើអីចាញ់ទេនៅតែញាក់ដើរចូលដដែលដើរចូលតែរច់ទៀតទៀតហើយកណ្ដាប់ដៃទៅទៀតហើយធុងទឹក1 2 1 2 1 2 1 2 1 2 1 2ពីធុងទឹកតទៅទៀតទេក្រាបទេចេញដើរចូលពីសង្ហៈដើរចូលពីសង្ហៈដើរចូលពីសង្ហៈទៅឲ្យក្រាប1 2 1 2សមកវិញដូចគ្នានៅតែញាក់ដើរចូលដើរចូលកែងមកមួយទៅចូលពីសង្ហៈអូបាយបាត់ហើយអូយបាយបាត់ហើយសង្ហៈបាយឲ្យតឲ្យកែងទៅទៀតកែងទៅទៀតកែងសមកវិញខៅស្ដាំដេញចូលខៅស្ដាំធ្វើស្ដាំធ្វើស្ដាំវាធំទឹកធីកបាត់ធ្វើស្ដាំដេញចូលដេញចូលដេញចូលកណ្ដាប់ដៃពីសង្ហៈបដោកណ្ដាប់ដៃគ្នាមកមួយលោកអញ្ញាកណ្ដាលយាយចេញធៀងចូលភ្នែកបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាជាកាប់ចានទៅឲ្យឆ្វេងស្ដាំទៅទៀតហើយបាទបែកឈាមទៅខ្ញុំអូយទៅវិញយើងដេញចូលពីសង្ហៈគាត់ជើងក្រោមទៅ1 2 1 2ទៅទៀតហើយចាប់ជើងជាប់ជាយើងទទួលអូហយបាទនៅកណ្ដាលចូលឈាមក្រោមទៅហើយបាទប្រឡាក់ទៅតិចទៅទៀតហើយពីសង្ហៈទៅទៀតហើយទៅអត់មកវិញខៅស្ដាំបោះជង្គង់ជង្គង់ចាប់ទឹកទី2 ចាប់ទឹកទី2 Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី3 បាទទឹកទី3ការប្រកួតគូដណ្ដើមពានមាស Extreme Power Boom បាទរវាងកីឡាករបង្គោលក្រហមពេជ្រសង្ហៈនិងកីឡាករបង្គោលខៀវឌីមសរំបាទពានមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះបែបវិជាឧបត្ថម្ភទឹកប្រាក់2លានរៀលអាយយម៉ាំងចាយម៉ាំងចាយកន្លែងនេះចូលហើយសង្ហៈចូលហើយម៉ាំងបែកទឹកចាយកន្លែងនេះប្រូក្តាប់ដៃគ្នាទៅវិញទៅមកជាខ្ញុំចូលក្តាប់ដៃកន្លែងនេះវិញសង្ហៈនៅកន្លែងអូយមកកែងកន្លែងនេះដើរចូលដើរចូលសម្រាប់ជាមដើរចូលក្តាប់ដៃទៅទៀតហើយសង្ហៈអូលោកគ្រូឆែកមើលសិនបាទឥឡូវទៅមើលបាទជូតឈាមទៅដល់ពេជ្រសង្ហៈបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហៈតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សុទ្ធតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហៈមួយអាដើរចូលអដើរចូលក្តាប់ដៃកន្លែងនេះគេយើងបាត់ជើងក្រោមមួយសិនឌីមត្រំថយឌីមត្រំថយសង្ហៈនៅតាចូលលុកក្តាប់ដៃរបស់ឌីមត្រំព្យាយាមកន្លែងនេះអោនខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រំអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូចិនដាអាដើរចូលមកជើងកន្លែងនេះរបស់សង្ហៈតែឌីមត្រំលុកម្ដាយសងទៅវិញឥឡូវយើងជូតឈាមអាសាទៀតហើយអបងប្អូនសូមកម្លាំងចិត្តដល់ពេជ្រសង្ហៈមួយមកអាហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយបើឈប់ការប្រកួតបាត់ទៅហើយអបអរសាទរឌីមសារ៉ុមសោកស្ដាយបងប្អូនទាំងពីរដោយយើងខ្ញុំបានជម្រាបជូនសុទ្ធតែកីឡាករក្នុងដួងចិត្តយើងខ្ញុំទាំងអស់គ្នាអញ្ចឹងទោះបីអ្នកណាឈ្នះក៏បានដែរមិនសំខាន់នោះទេឥឡូវនេះគឺបែកធំពេកលោកគ្រូពេទ្យមិនអាចបន្តការប្រកួតបានទេអញ្ចឹងអបអរសាទរដល់សង្ហៈមួយសង្ហៈគាត់ធ្វើបានល្អជាទីបំផុតអរគុណបាទឥឡូវនេះសូមក្រុមការងាររបស់យើងសម្រងនៅរូបភាពពិសេសពិសេសបាទនៅក្នុងទឹកទី3បាទសូមទស្សនាជាមួយរូបភាពស្រុំមួយសិនបាទឥឡូវនេះយើងរកឃើញបាទម្ចាស់ពានមាស Extreme Power Boom នៅក្នុងសប្តាហ៍នេះហើយបងប្អូនត្រៀមមកហើយបាទហើយនៅពេលបន្តិចទៀតនេះគណៈធិបតីនឹងធ្វើការប្រគល់ជូននៅពានរង្វាន់និងទឹកប្រាក់បាទលើកទឹកចិត្តជូនកីឡាករម្ចាស់ពានរង្វាន់របស់យើងតដល់បងប្អូននេះបាទបាទចូលគ្នាទៅវិញទៅមកបងប្អូនណាកីឡាករទាំងពីរសុទ្ធតែមានសមត្ថភាពបាទអរគុណច្រើនបងប្អូនឥឡូវសូមប្រកាសលទ្ធផលជាផ្លូវការដើម្បីអបអរសាទរម្ចាស់ពានមាស Power Boom លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីអបអរសាទរម្ចាស់ពានវា Power Boom ខ្លាកំណាចទីប្រលឹងទីសារ៉ូ បាទមានកិត្តិយសសូមការអនុញ្ញាតក្រុមជើងអាដាមខើឆ្ងាយបាទអ្នកញ៉ាលៀងមេងអ្នកញ៉ាអឹងឆៃងួនបាទផ្ដល់កិត្តិយសប្រគល់មានមាសនិងទឹកប្រាក់លើកទឹកចិត្តដល់ម្ចាស់ពាន Extreme Power Boom បាទឥឡូវនេះអាដាមប្រធានសហព័ន្ធកីឡាផ្ដាល់គុលខ្មែរអាដាមខើឆាយប្រគល់ជូននៅពានមាស Power Boom បាទជូនទៅកាន់ឌីមសារ៉ូម បាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីយើងបានរកឃើញហើយ បាទឥឡូវនេះ អូឥឡូវនេះ អ្នកអង្គញាអង្គឆៃងួនប្រគល់ទឹកប្រាក់4លានរៀលអបអរសាទរម្ចាស់ពានហើយអ្នកអង្គញាលៀងមេងឧបត្ថម្ភតាមរយៈធនាគារជីម៉ុងចំនួន2លានរៀល បាទធម្មតាជាទីគោរព បាទ លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រី មិនទាន់អស់ទេ ទៅទៀត បាទលោកញ៉ាស្រីចន្ទថនឧបត្ថម្ភចំនួន2លានរៀលបន្ថែមទៀតបងបាទអរគុណច្រើនអញ្ចឹងបានច្រើនណាស់ឌីនសរមបាទអបអរសាទរជូនដល់ឌីនសរម Extreme Power Boom ទឹកពិសាកម្ពុជា បន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter។